ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាប៉ែម៉ាក់អែបគៀនសិនចាំថ្ងៃចូលឆ្នាំចិនកូនកូនតារាល្បីល្បីនាំគ្នាតែងខ្លួនអអដល់ហើយគូឲ្យក្រឹតណាស់មានដូចជាកូន ចាំមហាជនស្ទើរតែទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងបិទជាបានជ្រាបហើយថាជារៀងរាល់ឆ្នាំគេតែងតែឃើញប្រជាពលរដ្ឋខ្មែរដែលជួបសែស្រឡាយចិនបាននាំគ្នាសែនចូលឆ្នាំចិនដើម្បីឧទ្ទិសកុសលដល់ញាតិសន្តានដែលបានចែកឋានទៅហើយនិងដើម្បីសុំសេចក្តីសុខពីវិញ្ញាណក្ខន្ធញាតិទាំងអស់នោះ ចំណែកឆ្នាំនេះនាថ្ងៃទី21ខែមករាឆ្នាំ2023គឺចំថ្ងៃសែនចូលឆ្នាំចិនហើយក្នុងនោះគេឃើញតារាល្បីល្បីជាច្រើនដួងក៏បាននាំគ្នាស្លៀកឈុតសម្លៀកបំពាក់យ៉ាងស្រស់ស្អាតប្រកបដោយទឹកមុខសប្បាយរីករាយនិងស្រស់ស្រាយគ្រប់គ្រប់គ្នាព្រមទាំងនាំគ្នាសែននៅក្នុងថ្ងៃនេះដែរ នឹងមានពាក្យជូនពរគ្នាហេងហេងក្នុងឱកាសឆ្នាំថ្មីនេះតារាល្បីល្បីជាច្រើនរូបទាំងនោះមានដូចជាតារាចម្រៀងអ៊ីវ៉ារាជនារាវឌីអឹមជីវ៉ាអេលិចចន្ទ្រារ៉េតស៊ូសាណាអ៊ីមីលីអុកញ៉ាខេមរៈស្រីមុន និងក្រុមគ្រួសារនីរតនានិងក្រុមគ្រួសារអ្នកនាងយកថិតរដ្ឋាវិរៈនិចនិងស្វាមីតារាចម្រៀងចេននិងភរិយាករណាពេជ្រឆនសវណ្ណរាជនិងក្រុមគ្រួសារលោកជំទាវសនសៀវមីនិងក្រុមគ្រួសារពិធីកសុករាស៊ីតារាសម្ដែងតឹមរដ្ឋាសវត្តមនីវ័ន នាងម៉ាក់យេអ្នកនាងកតោតារាសម្ដែងស្រីឡុងថាវរីមិនតាន់អស់ទេនារដូវបុណ្យចូលឆ្នាំចិនពី2023នេះកូនកូនតារាល្បីល្បីជាច្រើនរូបមិនអោយចាញ់ម៉ាក់ម៉ាក់ទេដោយតែងខ្លួនស្អាតស្អាតណាស់មានដូចជាអូនផាយុកូនប្រុសលវរិយា អូនស្មៃកូនស្រីតារាសម្ដែងឌីសូនីតាអូនមែលកូនស្រីនីរតនាអូនជេស៊ីកូនស្រីលោកជំទាវសនសៀវមីកូនទាំងបីរបស់យុទ្ធរដ្ឋានិងខុមប៉ុណាដែតកូនស្រីសួវិសាកូនស្រីលោកខេងឡុង នឹងអ្នកនាងចនច័ន្ទលក្ខណាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា